បាទសួស្តីបងប្អូនសរសានស្ត្រធ្នាក់ទី12ទាំងអស់គ្នាតោះថ្ងៃនេះយើងនឹងបន្តចូលមេរៀនទី5ឆន្ទៈដែលយើងបន្តពីមេរៀនទី4ដែលយើងនិយាយអំពីទំនោរធម្មជាតិរបស់មនុស្សអញ្ចឹងកុំអោយខាតពេលយូរយើងចូលទៅក្រឡឹមសារមេរៀនរបស់យើងតែម្ដងបាទពាក្យថាឆន្ទៈមកតាមការកំណត់និយមន័យយើងឃើញថាគឺជាសមត្ថភាពដែលគ្រប់គ្រងគុណិត នឹងអំពើរបស់មនុស្សដើម្បីសម្រេចនៅអវ័យដែលគេចង់ធ្វើឬជាអារម្មណ៍នៃការបដិញ្ញាចិត្តຫມើងຫມាត់ក្នុងការធ្វើអវ័យមួយដែលគេចង់ធ្វើអញ្ចឹងមានន័យថាចន្ទៈគឺសំដៅទៅលើសមត្ថភាពមួយដែលគ្រប់គ្រងចិត្តនិងគំនិតរបស់យើងណាដែលវាបានរុញចរាន ឬក៏ជ like ាកាតាលីករមួយដ៏សំខាន់ក្នុងការជំរុញយើងណាឬកំណត់ទិសដៅយើងឲ្យយើងមានការតស៊ូឬក៏ពុះពៀរណាមានការបញ្ញាចិត្តយ៉ាងមុឹងម៉ាត់ដើម្បីបំពេញអ្វីមួយដែលយើងមានបំណងចង់ចង់ធ្វើវាបាទដែលយើងមានចំណងចង់ធ្វើវាឃើញណានេះគឺជាឆន្ទៈឯងបាទហើយឆន្ទៈរបស់មនុស្សយើងច ின ិកាគឺបង្ហាញឲ្យឃើញ នៅទាំងវើ2ណាទី1គឺទាំងវើឆានតិយនឹងមួយទៀតគឺទាំងវើអឆានអឆានតិយបាទអញ្ចឹងតើទាំងវើឆានតិយនឹងគឺជាអ្វីហើយទាំងវើអឆានតិយនឹងគឺជាអ្វីណាយើងទៅមើលទាំងអស់គ្នាអំពើឆានតិយมันមិនមែនកាត់ឡើងដោយឯងឯងងាយងាយនោះទេឃើញទេ បាទអញ្ចឹងមានថាអង្គើឆន្ទៈនឹងវាមិនមែនជាអង្គើដែលកើតឡើងដោយខ្លួនឯងនោះទេគឺវាប្រកាសជាមានមូលហេតុនិងបុព្វហេតុនៅក្នុងអង្គើអង្គើនោះណាអង្គើនោះបាទអញ្ចឹងឆន្ទៈរបស់មនុស្សយើងគឺកើតឡើងដោយសារការតាំងចិត្តយ៉ាងច្បាស់លាស់ បានມັນមាននូវសកសកអង្គើនឹងវាកើតមកទេណាអង្គើឆន្ទៈណាគឺកើតពីការតាំងចិត្តរបស់មនុស្សយ៉ាងច្បាស់លាស់ឧទាហរណ៍ថាយើងចង់ចង់ជ្រៀងបើយើងមិនបានតាំងចិត្តថានឹងឡើងទៅជ្រៀងនៅលើឆាកឬទៅកាន់មីក្រូផងធ្វើមិនហ្នឹងចេញសម្លេងសំនៀងរបស់យើងនៅក្នុងថុងបាសនឹងកើតមិនចឹងហីបានគឺកើតដោយសារការតាំងចិត្តច្បាស់លាស់របស់យើងដោយភ្ជាប់នឹងគោបំណង ណ៎ជាប់នឹងគោបំណងរបស់យើងជាប់នឹងសេចក្តីប្រាថ្នារបស់យើងណាខ្ញុំមានគោបំណងខ្ញុំចង់ជ្រៀងបាទនេះខ្ញុំចង់ជ្រៀងបាទនោះមែនទេបាទមានសេចក្តីប្រាថ្នារបស់យើងចង់ជ្រៀងជាមួយដៃគូជាមួយអ្នកនេះអ្នកនោះឃើញណាបាទដោយមានបបផព្រមទាំងមានទៅទូរងនៅអតិពលនិងលក្ខខណ្ឌសង្គមព្រមទាំងបរិ ith ានផងដែរបាទអញ្ចឹងជាធម្មតាវាផ្សារភ្ជាប់ជាមួយនឹង លក្ខានៃសង្គមនិងបរិធានបាទតកតងទៅនឹងលក្ខខណ្ឌសង្គមនិងបរិធានដូចជាអង្ភិលឆន្ទៈរបស់យើងវាផ្សារភ្ជាប់ជាមួយនឹងច្បាប់ទម្លាប់សង្គមបប្រតិបត្តិសង្គមបាទឬក៏វាអាស្រ័យទៅលើស្ថានភាពនៃបរិធាននៅជុំវិញខ្លួនខ្លួនយើង ដែលជីផលជំរុញឲ្យយើងមានអង្គើឆានតៈនឹងកើតកើតមានឡើងបាទអញ្ចឹងខ្ញុំឧទាហរណ៍ណាដូចជាលក្ខខណ្ឌសង្គមបើសិនបើសង្គមដែលយើងរស់នៅនឹងវាកំពុងតែណាជួបនឹងការលំបាកដូចជានៅក្នុងសម័យប៉ុលពតណាអញ្ចឹងយើងដឹងទៅអស់គ្នាថានៅក្នុងសម័យប៉ុលពតនឹងអត់មានអាហារហូបចောက်គ្រប់គ្រាន់នឹងរាងកាយត្រុតទ្រោមបាទអញ្ចឹងគាត់ឃ្លាន ណាគាត់អត់មានកម្លាំងបាទចឹងគាត់ធ្វើម៉េចលក្ខខណ្ឌសង្គមណាมันអាចបំពេញតម្រូវការឲ្យគាត់ក្នុងការហូបចុកបានគ្រប់គ្រាន់ចឹងគាត់មានតែមានតែអីបាទគឺលួចគេលួចដកទំលងគេលួចអីគេទៅដើម្បីបំពេញឬក៏ចំអែតកុភះរបស់គាត់ឃើញទេបាទចឹងអង្គរឆានតាកហ្នឹង វាទទួលរងដោយឥទ្ធិពលសង្គមនឹងដែរពេលខ្លះគាត់មិនចង់ធ្វើក៏ដឹងថាអង្គើឆន្ទៈដែលគាត់លួចគេអញ្ចឹងគាត់តាំងចិត្តថានឹងលួចគេអញ្ចឹងវាអាក្រក់ហើយប៉ុន្តែដោយសារលក្ខខណ្ឌសង្គមបែបនេះគាត់ត្រូវតែធ្វើគាត់ត្រូវតែបង្ខំចិត្តដើម្បីឲ្យជីវិតរបស់គាត់នឹងបានបាទនោះនៅទៀតឃើញទេបាទមួយទៀតយើងនិយាយអំពីអង្គើឆន្ទៈដែរដែល ឆ្លងកាត់ដំណាក់កាល4យ៉ាងសំខាន់ៗអញ្ចឹងមានន័យថាអង្គើឆានទ្យៈរបស់មនុស្សម្នាក់ម្នាក់ហ្នឹងគឺត្រូវឆ្លងកាត់4ដំណាក់កាលសំខាន់ៗមុននឹងយើងចេញមកអនុវត្តណាមុននឹងចេញសកម្មភាពអញ្ចឹងសួរថាតើដំណាក់កាលសំខាន់ៗទាំង4ហ្នឹងមានអីបាទទី1គឺឆ្លងកាត់បញ្ញត្តិកម្មសិនណាឆ្លងកាត់បញ្ញត្តិកម្មស្អីទៅគឺជាបញ្ញត្តិកម្មបាទបញ្ញត្តិកម្មបើយើងនិយាយពាក្យថាបញ្ញត្តិ គឺជាពាក្យដែលគេបង្កើតដើម្បីកំណត់អវ័យមួយណាដូចជាបញ្ញត្តិផ្ទះសាលារៀនមតោឡាននេះហ្នឹងឃើញណាជាបញ្ញត្តិកម្មកម្មគឺជាអីគឺជាអំអំពើអញ្ចឹងមានន័យថាបញ្ញត្តិកម្មគឺជាការកំណត់នៅទិសដៅណាឬក៏កំណត់បំណងប្រាថ្នាឬចំណងក្នុងការធ្វើអវ័យអវ័យមួយបាទអញ្ចឹងមុននឹងយើងធ្វើសកម្មភាពមុននឹងយើងធ្វើអំពើលុះត្រាតែយើងមានបំណងថាយើងចង់ធ្វើអីសិនឃើញណាយើងមានបំណងចង់ធ្វើអីសិន បានវាបន្តដំណើរទៅមុខទៀតបានអញ្ចឹងបន្តពីយើងដឹងថាយើងចង់ស្មើអីហើយគឺយើងចាប់ដើមចូលដំណាក់ទី2គេហៅថាការជជែកភੂបកងណាជជែកភੂបកងហេតុអីបានចាំជជែកភੂបកងពីព្រោះពេលខ្លះបំណងប្រាថ្នាឬក៏ចំណងរបស់មនុស្សវាកើតឡើងក្នុងពេលដំណាលគ្នានឹងច្រើនណាកើតឡើងក្នុងពេលដំណាលគ្នាច្រើនអញ្ចឹងយើងចាំបាច់ជជែកភੂបកង ណាខ្លាំងថ្លៃទៅលើគុណសម្បត្តិឬក៏គុណសម្បត្តិរាល់ជំរឹះទាំង lain ពេលខ្លះទោះបីថាសេចក្តីប្រាថ្នារបស់យើងឬក៏ចំណងរបស់យើងនឹងវាមានតែមួយឯងប៉ុន្តែក៏យើងត្រូវជជែកពុះកងទៅលើគុណសម្បត្តិឬក៏គុណវិបាកនៃជំរឹះដែរវិញព្រោះបំងងប្រាថ្នាមួយឬក៏ចំណងមួយប៉ុន្តែវាមានជំរឹះច្រើនដើម្បីធ្វើវាណាខ្ញុំមកទីហោថាយើងរៀនយើងរៀនយើងចង់បានបន្ទុក ជាប់មជ្ឈុំភិកអញ្ចឹងជំរឹះដើម្បីជាប់មជ្ឈុំភិកឧទាហរណ៍ថាយើងមានជំរឹះច្រើនចុះណាជំរឹះទី1ថាខំប្រឹងរៀនខ្លួនឯងស្រាវជ្រាវធ្វើលំហាត់ទៅយើងនឹងបានជាប់មជ្ឈុំភិកជំរឹះទី2ក៏ថាបាច់ចាំរៀនអីបាទសូលុយគ្រូទៅខ្លាចគ្រូយកលុយយកកាក់អីចឹងខ្លះណាអាចស៊ីសុខគ្រូបានណាណាបាទហ្នឹងគាត់គិតថាអញ្ចឹងចុះបាទ ណាជាគំនិតរបស់គាត់ទេយើងមិនហៅថាអវ័យទាំងអស់នោះសត្វតកើតឡើងទេបាទប៉ុន្តែវាជាគំនិតដែលគាត់គិតតែខ្លួនឯងណាបាទទី3គាត់ថាចាំចម្លងមិត្តភ័ក្ដិណាសូមមិត្តភ័ក្ដិមើលខ្លះអីខ្លះអញ្ចឹងទៅគឺ جواب ហេសបាទអញ្ចឹងខ្ញុំមកឧទាហរណ៍ថាតើបីជំរឹះនឹងចុះអញ្ចឹងសួរថាក្នុងចំណោមបីជំរឹះតើជំរឹះណាដែលជាជំរឹះដែលមិនល្អដែលជាគុណវិបត្តិដែលមិនអាចប្រព្រឹត្តទៅបាន អ្ហ៎ចឹងបើយើងជជែកពូកកងទៅយើងឃើញថាអ្ហសោកលួយគ្រូទៅអត់រួចឯងណាគ្រូអត់ទទួលឯងសំណោកសុខប៉ាន់នោះចឹងទៅមិនរួចឯងចម្លងមាត់ភាកគ្រូចាប់បានណានឹងត្រូវបណ្ដិញដិនចេញបាទឬក៏ដកបន្ទុកទាំងអស់គ្នាគេមិនអោយមើលឯងឃើញណាគុណវិបត្តិចឹងនៅសាលមួយគឺអីជំរឹះមួយខំប្រឹងរៀនដោយខ្លួនឯងឃើញណាចឹងការដែលខំប្រឹងរៀនខ្លួនឯងយើងជជែកពូកកងយើងឃើញទៅយើង ចាប់ផ្ដើមរឹះជម្រះบ้านនេះណាអញ្ចឹងការជជែកគូកកងនោះគឺជាការវេកញែកទៅលើគុណសម្បត្តិឬគុណវិបត្តិនៃជម្រះឬក៏បំណងឬក៏ចំណងដែលយើងកើតមានព្រមព្រមគ្នាអញ្ចឹងយើងត្រូវទៅជម្រះយកមួយដែលល្អជាងណាបាទទី3គឺការសម្រេចចិត្តបាទការសម្រេចចិត្តមានន័យថាជាដំណាក់កាលនៃការជ្រើសរើសយកអ្វីមួយជាក់លាក់ បាទអញ្ចឹងដូចខ្ញុំឧទាហរណ៍ខ្ញុំនិយាយខាងដើមអញ្ចឹងថាពេលដែលយើងជជែកវិញ្ញេញឃើញគុណវិបត្តិនិងគុណសម្បត្តិទៅយើងនឹងឆ្កឹះណាយើងនឹងឆ្កឹះអាគុណវិបត្តិនឹងចេញហើយយើងយកតែចំណុចណាស់ដែលជិះគុណសម្បត្តិនេះឬក៏បើសិនជាបំណងឬក៏ចំណងរបស់យើងច្រើនយើងរើសយកមួយណាស់ដែលវាសំខាន់ឬក៏ចាំចាំបាច់ជាងយើងយកមកណាជាការសម្រេចចាត់បន្ទាប់ពីសម្រេចចាត់បានរួចហើយតើបយើងចូលដល់តំណាកាលទី4របស់យើងណាគេហៅថាតំណាកាលនៃអង្គើឆន្ទា ក្នុងការធ្វើឲ្យឆន្ទៈលេចជារូបរាងអញ្ចឹងមិនតបពីយើងស្រាច់ផ្គូផ្គងជេចវេញញែកឲ្យរួចរាល់គឺយើងចាប់ដើមប្រតិបត្តិដែរចាប់ផ្ដើមអនុវត្តផែនការអនុវត្តសកម្មភាពដែលយើងបានរៀបឬក៏ក្រងនឹងធ្វើនោះហ្នឹងហើយឃើញទេបាទអញ្ចឹងអង្គើឆន្ទៈគឺត្រូវឆ្លងកាត់4ដំណាក់កាលហ្នឹងបាទដល់ឥឡូវយើងចូលទៅមួយទៀតគឺដើម្បីបណ្ដោះមនុស្ស គ្រប់គ្នាឲ្យមានឆន្ទៈពិតប្រកបតើគេត្រូវយកចិត្តទុកដាក់ទៅលើកតាໄວខ្លះអញ្ចឹងបើយើងមើលទៅលើឆន្ទៈឆន្ទៈនេះគឺការបដិញ្ញាចិត្តក្នុងការធ្វើអ្វីមួយយើងឃើញថាអឺពេលខ្លះមនុស្សខ្លះគាត់មានណាការបដិញ្ញាចិត្តហ្នឹងខ្ពស់ណាស់ប៉ុន្តែអ្នកខ្លះទៀតគាត់អត់សូវមានការបដិញ្ញាចិត្តណាអត់សូវមានឆន្ទៈឯងដោយសារអីណាឥឡូវយើងមើលទៅការសិក្សាមួយសិស្សមួយថ្នាក់សួរថាក្នុងសិស្សទាំងអស់សតើមានឆន្ទៈក្នុងការសិក្សាទាំងអស់អត់ទេ nè còn là đau tích còn chụp còn là chuyện tích còn chụp Tai nè khác có to su phục bi mịt liêng con tia mấy cái nơi tại to su máu nữa mình khai cá nơi họ này. còn đây còn miên chẳng ký tha ta đầm bay bẩn đâu mà nuôi miên bật cọt ở bang cái tàu vô chết tục đạn tàu vậy chẳng ta để cái tàu vô tục đạn bà tì mùi គឺកតាសរីរៀងណាសំខាន់កតាសរីរៀងយើងដឹងហើយថាកតាសរីរៀងវាតេកតងទៅនឹងសុខភាពណាឲ្យសុខភាពនឹងជាចំណុចស្នូលហើយបាទជាចំណុចស្នូលហើយក្នុងការសម្ដែងដំណាក់កាលទី4នៃអង្គើឆានតាក់នោះណាបើសុខភាពអត់ល្អចេះតែឈឺណាសុខារៀនកើតអត់ពិតអាចកើតទេ បាននេះជិះក្បាលឡាជិះក្បាលជាប្រចាំអញ្ចឹងកាលណាគាត់ជិះក្បាលហើយមានអារម្មណ៍ណាស់នឹងអានសិភោមានអារម្មណ៍នឹងធ្វើកិច្ចការងារអីមួយតទៅទៀតឃើញណាអញ្ចឹងមិនដោះឆន្ទៈគាត់វិញពិបាកតិចទេអញ្ចឹងត្រូវគិតលើកតាសរីរាង្គមើលទៅលើសុខភាពបាទទី2គឺកតាបញ្ញា ចិញ្ចឹមកួបផ្សំទៅនឹងកតាបញ្ញាដែរណាបាទដើម្បីបណ្ដោះឆន្ទៈហ្នឹងបាទដោយសារតែបញ្ញាវាការជញ្ជិះពីការហាត់រៀនដូច្នេះគេត្រូវហាត់កិហាត់រੋវិធីដោះស្រាយបញ្ហាជារឿយៗទៅបញ្ញានឹងរិចលូតលាស់ទៅបានអញ្ចឹងមានន័យថាឲ្យគាត់មានឆន្ទៈ ក្នុងការធ្វើកិច្ចការងារអ្វីមួយបើគាត់កងបាស់ទៅកំសោយបញ្ញាណាបាទបញ្ញារបស់គាត់មានកម្រិតនៅទីបនៅឡើយហើយយឹងចង់បន្តោឆន្ទៈគាត់ឲ្យគាត់ខ្លាយទៅជាអ្នកវិជ្ជាឲ្យគាត់ទៅខ្លាយទៅជាអ្នកផលិតអីមួយបង្កើតអ្វីមួយដែលជាស្នាដៃផ្ទាល់របស់គាត់ហ្នឹងគាត់ពិបាកអាពិបាកហ្នឹងទៅហ៎ឃើញទេបាទអញ្ចឹងកម្រិតរបស់គាត់ហ្នឹងគឺវាមានផ្សេងផ្សេងគ្នា បាទអញ្ចឹងយើងត្រូវមើលទៅលើកម្រិតបញ្ញានឹងដែរអញ្ចឹងទី1យើងមើលទៅលើកតាសរីរាង្គយើងមើលសុខភាពយើងមើលរូបរាងកាយកាយសម្បទារបស់គាត់ឃើញទេបន្ទាប់មកយើងមើលបញ្ញារបស់គាត់តើកម្រិតនៃការយល់ដឹងចំណេះដឹងរបស់គាត់នឹងមានកម្រិតណាបាទមុននឹងយើងបដោះថាឲ្យគាត់នឹងคลายទៅជាអ្វីមួយនោះបាទទី3គឺកតាសេចក្តីចេតនា បាទកត្តាសេចក្តីចេតនាហ្នឹងក៏សំខាន់ណាស់ដែរនៅក្នុងការបង្កើតឆន្ទៈណាវាគឺជាម៉ូទ័រមួយប្រចាំបញ្ឆេះចាំរុញច្រានឲ្យគាត់ហ្នឹងមានចិត្តពុះពៀររាល់ឧបសគ្ណាគាត់អត់ស្ទាក់ស្ទើរគាត់អត់រារែកបាទសេចក្តីចេតនានិយាយទៅថាដូចត្រូវការញ៉ាំម្ហូបអញ្ចឹងបើសិនជាគាត់ចូលចិត្តហើយគឺគាត់ប្រកបជាគាត់ទទួលទានហើយបាទបើគាត់ ជោគជិះគឺគាត់ទទួលទានគាត់អរិរិយៗគាត់អាស្ទាក់ស្ទើរហ៎តែបើគាត់អត់មានចំនួនច្បិតប្របាកនឹងពោះចាប់ប្រហាមាត់គាត់ក៏ប្រចក់ណាបាទអញ្ចឹងការបដិសឆន្ទៈដូចគ្នាណាបដិសឆន្ទៈឲ្យមានទៅលើផ្នែកអីមួយឬក៏ក៏ចំណង់ជំទំនឹងទៅលើអីមួយលុះត្រាតែគាត់នឹងមានចំណង់ចំនួនច្បិតរបស់គាត់ខ្លួនគាត់ដែរបើគាត់អត់មានចំណង់អត់មានចំនួនច្បិតទៅខាងណាមួយដោយដែលយើងចង់បដិសគាត់ទៅទេ គឺអាចទៅទេណាបណ្ដោះគាត់ទៀងគាត់ទៅម្បានទេណាហើយទី4គឺកតាអធំគតិសង្គមបាទអញ្ចឹងវាតតទៅទៅនឹងកតាអធំគតិសង្គមដែរពីព្រោះថាមនុស្សយើងរស់នៅក្នុងសង្គមណា ចឹងបើសិនជាយើងយល់នៅក្នុងក្នុងសង្គមលុះត្រាតែយើងធ្វើកិច្ចការងារហ្នឹងឲ្យស្របតាមច្បាប់សង្គមដែរកាលណាបើផ្ទុយពីច្បាប់សង្គមនោះនឹងធ្វើឲ្យមានការហាមខ្វាត់ណាមើលយើងចង់បន្តុះមនុស្សម្នេញឲ្យមានទេបកសល់ខាងអីទៅទីហោថាជីគិតកដល់លបីដល់ឆ្នាំម្នេញចុះមើលខំប្រឹងវត្តហាត់គាត់ប៉ុន្តែដឹងថាហ្មេចអ្វីដែលយើងក comp បន្តុះបណ្ដាគាត់ហ្នឹងវាអាចស្របតាមច្បាប់ ករិអ ර්ථ របស់តាំងច្បាប់អញ្ចឹងសួរថាឆាន់ត្យដែលយើងកំពុងបណ្ដោះគាត់នោះតាវាអាចនឹងទៅបានស្រួលអត់នឹងជោគជ័យអត់ហើយពិតប្រកາດអត់ឃើញទេវាអត់ទេនៅពេលណាមួយឬក៏ពេលខ្លះចិត្តអ្នកដែលយើងកំពុងបណ្ដោះនោះខ្លួនឯងហ្នឹងក៏យើងគិតទៅដល់ច្បាប់ដែរឬក៏អ្នកដែលយើងនឹងបណ្ដោះគាត់ឲ្យមានឆាន់ត្យហ្នឹងគាត់ក៏នៅតែខ្លាច ក្រអែងលើលើប្រព័ន្ធច្បាប់ហ្នឹងណាអញ្ចឹងមិនដោះអត់ចេញទេអញ្ចឹងចាំបាច់ត្រូវទៀមទា4ដំណាក់កាលហ្នឹងដើម្បីបន្តមនុស្សឲ្យមានចន្ទៈពិតប្រកបណាទី1គឺយើងត្រូវមើលទៅលើកតាអឺសរីរាង្គគេថាមើលលើរូបរាងកាយយើងមើលទៅលើសុខភាពមើលទៅលើអីហ្នឹងទី2យើងមើលទៅលើបញ្ញាភាពឆ្លៀសវៃមិនគាត់ដែរកម្រិតចំណេះដឹងមិនគាត់ការអប់រំរបស់គាត់ដែរទី3យើងមើលទៅលើ មនោសញ្ចេតនារបស់គាត់ណាស់តើគាត់ចូលចិត្តអត់គាត់ស្រឡាញ់អត់គាត់មានទេពកោសលគាត់មាននិស្ស័យអត់ហើយទី4នោះគឺឧត្តមគតិសង្គមឲ្យវាដំណើរនឹងស្របទៅតាមច្បាប់សង្គមទៅទៅវាប្រព្រឹត្តទៅបានណាវាជោគជ័យទៅបានដូច្នេះយើងមិនដោះខ្មែងមកក្រុមនេះអញ្ចឹងមិនដោះឲ្យគាត់ស្រឡាញ់សិភៅចូលចាត់ការសិក្សាអញ្ចឹងបណ្ដោះបានដោយសារអីដោយសារតែអ្វីដែលយើងមិនដោះនេះវាស្របតាមច្បាប់សង្គមតែបើយើងមិនដោះខ្មែងមកក្រុមនេះឲ្យខ្លាយទៅជាចៅ វាអត់ទៅរួចដដែលនឹងទោះបីថាយើងប្រឹងបង្ហាត់បង្ហាញគាត់ចេះហើយគាត់ចេះស្ទាត់ចំណេះលួចហ្នឹងប៉ុន្តែចេញទៅលួចទៅច្បាប់ជាប់សម្ណាញដដែលជាប់សម្ណាញច្បាប់ដដែលឃើញទេអញ្ចឹងវាប្របាក់អញ្ចឹងឯងចូលនិយាយអំពីកំណត់នៃសេចក្តីប្រាថ្នារបស់មនុស្សឥឡូវនេះគេឲ្យយើងនិយាយអំពីកំណត់នៃសេចក្តីប្រាថ្នារបស់មនុស្សវិញបងអូនដឹងទេថាអ្វីទៅជាសេចក្តីប្រាថ្នាសេចក្តីប្រាថ្នាណា គឺជាអ្វីដែលយើងចង់បានណាបាទអ្វីដែលយើងចង់បានហើយការចង់បានរបស់យើងនឹងវាយ៉ាងម៉េចបើយើងនិយាយពីកំណត់នៃសេចក្តីប្រាថ្នារបស់មនុស្សណាវាជាលំនាំនៃឆន្ទៈណាវាជាលំនាំនៃឆន្ទៈចាប់ផ្ដើមកើតមានឡើងតាមរយៈសេចក្តីប្រាថ្នាតើសេចក្តីប្រាថ្នានេះកើតចេញពីតម្រូវការឃើញទេអញ្ចឹងបើមនុស្សមានតម្រូវការ វានោមឲ្យមនុស្សមានសេចក្តីប្រាថ្នាណ៎ខ្ញុំតម្រូវការអីខ្ញុំចង់រសអញ្ចឹងតម្រូវការចង់រសសេចក្តីប្រាថ្នារបស់ខ្ញុំគឺអីខ្ញុំចង់បានម្ហូបអាហារគ្រប់គ្រាន់ខ្ញុំចង់បានលំនៅសមរម្យឃើញទេអញ្ចឹងកាលណាយើងមានតម្រូវការនឹងវាច្បាស់ជាចពោះតរកសេចក្តីប្រាថ្នាហើយឲ្យតម្រូវការរបស់មនុស្សនេះឯង គឺមានច្រើនណាស់ណាមានច្រើនណាស់អត់មានព្រំដែននេះពេលខ្លះដូចខ្ញុំថាអញ្ចឹងថាក្នុងពេលតែមួយណាតម្រូវការច្រើនណាស់ចង់លេងទូរទស្សន៍ផងចង់ញ៉ាំបាយផងចង់ជចេកលេងផងចង់ជ្រៀងផងចង់អានព័ត៌មានផងចង់មើលទូរទស្សន៍ផងចង់លេងកីឡាផងឃើញណាអញ្ចឹងចំណងឬតម្រូវតម្រូវការហ្នឹងវាមានច្រើនណាស់ណៃក្នុងពេលតែមួយអញ្ចឹងយើងត្រូវតែចែកសេចក្តីប្រាថ្នារបស់យើងឲ្យច្បាស់លាស់ យើងចែកសេចក្តីប្រាថ្នារបស់យើងរបស់លោះដែលសេចក្តីប្រាថ្នានឹងគេចែកបានជា2ប្រភេទគឺបំណងនិងចំណងណាបំណងនិងចំណងអញ្ចឹងមានន័យថាសេចក្តីប្រាថ្នារបស់មនុស្សវាកើតចេញពីរបំណងនិងចំណងដែលបំណងសំដៅទៅលើអ្វីមួយដែលគេតាំងចិត្តចង់បានឬមានកំរងចង់ធ្វើប៉ុន្តែឃើញទេបាទបច្ច័យនេះណា ប <c Risky> no, <laughs> ំណងវាជិះការសម្ដៅទៅលើអវ័យមួយដែលយើងតាំងចិត្តថាចង់បានឬក៏ចង់ធ្វើគម្រោងចង់ធ្វើប៉ុន្តែដំណាត់បំណងនេះវាគ្រាន់តែជាសភាបផ្លូវចិត្តដែលចាប់ផ្ដើមដំบูรម្ងអស់ណានៃសេចក្ដីបថាដែលយើងអត់តាន់មានការជ្រើសរើសល្បិចឬក៏មតសបាយក្នុងការសម្អាតកោដៅនោះឡើយអញ្ចឹងបំណងវាគ្រាន់តែដោះចេញវាគ្រាន់តែដោះបលោ បន្តិចនៅក្នុងចិត្តប៉ុណ្ញើងបាទប៉ុន្តែវិអត់ទាន់ចាញ់ជាផ្លែជាផ្ការជាមេជាឫសអីទេទៅតែមចេញពន្លកបន្តិចចាញ់ពន្លកកូនចិត្តបន្តិចណាបាទខ្ញុំប៉ងខ្ញុំប៉ងទៅលេងអង្គរវត្តឃើញទេគាត់ថាប៉ងមិនតែមិនទាន់ដឹងថាទៅឬក៏ទៅឬមិនច្បាស់ឬក៏ត្រៀមមិនច្បាស់អត់ទាន់ទេបានទី២គឺចំណងណាបាទចំណង គឺជាសេចក្តីប្រាថ្នាឬជាអារម្មណ៍ខ្លាំងខ្លារបស់មនុស្សក្នុងការចង់បានឬចង់ធ្វើអ្វីមួយដែលបង្ហាញឲ្យឃើញច្បាស់ជាបង្គੂពីវត្ថុបំណងនិងកោដៅនៃសេចក្តីប្រាថ្នានោះហើយបាទមានន័យថាចំណងពាក្យបើយើងនិយាយឲ្យងាយយល់គេថាចំណងវាចង់ហើយណាចង់ហើយដូចប្អូនចង់ញ៉ាំអញ្ចឹងបើចង់ហើយប្អូនទៅធ្វើមិន ខ្ញុំចង់ញ៉ាំភេសជ្ជៈខ្ញុំចង់ញ៉ាំទឹកខ្ញុំចង់ញ៉ាំបុកលហុងខ្ញុំចង់ចឹងបើចង់ចឹងធ្វើម៉េចបประกาศជីពេលខ្លះជីកងជីមតោទៅពេលខ្លះមើលរឡុយសេះមានលុយអត់គេទេអញ្ចឹងយើងបประกาศជីអីត្រៀមណាយើងបประกาศជីត្រៀមបាទយើងត្រៀមរិះរកមធ្យោបាយឬក៏ប្រើល្បិចឫសរឹសវិធីអីផ្សេងផ្សេងឬក៏ចាប់ដើមធ្វើការពិចារណា ណាថាយើងចង់ធ្វើវាឬក៏យ៉ាងណាបាទឃើញយើងចាប់ដើមហ្នឹងគឺដូចខ្ញុំឧទាហរណ៍ខាងដើមហ្នឹងថាគឺចង់បញ្ញាំមកឡងបើចង់តែធ្វើមិនមើលហូលុយសិនណាឬក៏ប្រមូលគ្នាគ្នាសិនឬក៏យ៉ាងម៉េចទៀតបាទ បាទសំណួរមួយទៀតគឺសួរថាយើងត្រូវចេះជ្រើសរើសសេចក្តីប្រាថ្នាកោបំណងនិងមតសោបាយដើម្បីសម្ដេចឧត្តមគតិរបស់យើងណាចូលពន្យល់និងលើកឧទាហរណ៍មកបញ្ជាក់បាទអញ្ចឹងមានន័យថាមនុស្សម្នាក់ម្នាក់យើងគ្រប់គ្នាហ្នឹងគឺចេះជ្រើសរើសហើយណាសេចក្តីប្រាថ្នារបស់ខ្លួនកោបំណងរបស់ខ្លួននិងមតសោបាយរបស់ខ្លួនដើម្បីសម្ដេចឧត្តមគតិរបស់យើងអញ្ចឹងសួរថាវាមានន័យម៉េច clear ហ្នឹងបាទ ចឹងគ្នានេះមានន័យថាមនុស្សគ្រប់រូបតែងតែមានសេចក្តីប្រាថ្នាណាគ្មានណាម្នាក់ដែលថាគ្មានសេចក្តីប្រាថ្នាទេសូម្បីតែមនុស្សពិការភ្នែកពិកំណាតនឹងក៏គាត់មានសេចក្តីប្រាថ្នាដែរគាត់ប្រាថ្នាចង់ឲ្យគាត់មើលឃើញពិភពលោកដូចអ្នកដទៃដែរឃើញទេបាទហើយពេលខ្លះសេចក្តីប្រាថ្នាក៏មានច្រើនផងដែរហេតុនេះ เตรียมទីឲ្យមានការរីករាយមតជោបាយនិងល្បិចក្នុងការបំពេញសេចក្តីប្រាថ្នាណាបាទជើងเตรียมទីឲ្យមានការជ្រើសរើសមតជោបាយរីករាយជោបាយនិងល្បិចដើម្បីបំពេញសេចក្តីប្រាថ្នាដែលវាមានចរន្តណាដែលសេចក្តីប្រាថ្នាជាអ្វីសេចក្តីប្រាថ្នានោះគឺជា ការប៉ងឬក៏ជាចំណងដែលគឧបសម្ពតំណងគោបំណងដែលជំរុញឲ្យមនុស្សមានល្បិចនិងមត្យោបាយជីច្រើនដើម្បីសម្រាប់អដាមកតេឃើញណាបើយើងមានសេចក្តីប្រាថ្នាច្រើននិងគោបំណងច្រើនវាប្រកាសជីយើងប្រើល្បិចនិងវិធីសាស្ត្រឬក៏មត្យោបាយជីច្រើនដែរដើម្បីសម្រាប់អដាមកតេបាទហើយដើម្បីសម្រាប់អដាមកតេ គឺយើងត្រូវប្រើមធ្យោបាយដែលល្អយើងអាចប្រើអាក្រក់ឯងដូចខ្ញុំនិយាយខាងដើមតកតងតំណការបដិសន្ធិអញ្ចឹងហ្នឹងឯងអញ្ចឹងយើងត្រូវប្រើមធ្យោបាយដែលល្អនិងត្រឹមត្រូវណាបើអត់ល្អអត់ត្រឹមត្រូវសម្រាប់អត្តកម្មគតិរបស់យើងអត់ទៅទេគេអាចផុតពីសម្ដែងច្បាប់ lain សេចក្តីប្រាថ្នានិងកោបំណងវាគឺជាការតស៊ូផ្នែកខាងក្នុងរបស់មនុស្សណាគឺជាការតស៊ូផ្នែកខាងក្នុងរបស់មនុស្ស បើយើងមានសេចក្តីប្រាថ្នាមុតមមហើយយើងមានកោបបំណងច្បាស់លាស់ហើយវាជំរុញចិត្តរបស់យើងណាឲ្យមានការតស៊ូឬក៏បណ្តោះយើងមានចន្ទៈយ៉ាងមុតមមក្នុងការសម្ប្រាច់ទៅតាមសេចក្តីប្រាថ្នារបស់យើងនឹងបាទឧទាហរណ៍គេថាបើមនុស្សខ្វះសេចក្តីប្រាថ្នានោះគេជាមនុស្សខ្វះចន្ទៈឃើញណាបើអត់មានសេចក្តីប្រាថ្នាផងធ្វើមិនមានចន្ទៈរញច្រានគេឲ្យធ្វើអីមួយយ៉ាងមុតមមកើតមែនអត់ ហើយក៏មិនអាចសម្ដែងឧត្តមគតិបានដែរណាអត់អាចសម្ដែងឧត្តមគតិបានទេបាទតោះឥឡូវយើងមើលអំពីការតស៊ូផ្នែកខាងក្នុងខាងក្នុងរបស់មនុស្សវិញម្ដងតើអ្វីទៅជាការតស៊ូផ្នែកខាងក្នុងរបស់មនុស្សណាតស៊ូបែបណាណាតស៊ូផ្នែកខាងក្នុងហ្នឹងចុះការតស៊ូផ្នែកខាងក្នុងបើយើងនិយាយពីចំណង នឹងសេចក្តីប្រាថ្នាឃ so ើញណាវាសម្បោរបែបក្នុងពេលតែមួយណាបាទហើយដើម្បីបំពេញអាតម្រូវការជីច្រើនដែលបំណងរបស់យើងមានក្នុងពេលជីច្រើនព្រមគ្នាហ្នឹងណាយើងត្រូវធ្វើຫມិច្ខ្ញុំចង់មើលមេរៀនសម្រាប់ត្រៀមបឡងខ្ញុំចង់មើលទូទទួលខ្ញុំចង់ជ្រៀងខ្ញុំច <Ver> ង់អ <Sằng> <Sùng dance> ីអ <Smarina> ញ្ចឹងច្រើនណ <vinden> ាបើច្រើនអញ្ចឹងយើងត្រូវធ្វើຫມិច្ចវាប្រកាសទីត្រូវធ套តងទៅនឹងការតទៅពីផ្នែកខាងក្នុង ដែលវាផុសចេញពីណាផុសចេញពីចិត្តមែនទេអញ្ចឹងចំណងហើយសេចក្តីប្រាថ្នានិងកោបំណងដែលកើតឡើងក្នុងពេលដំណើរគ្នានេះអាចជំរុញឲ្យមនុស្សមានល្បិចនិងមតសោបាយជាច្រើនដើម្បីសម្រេចតាមចំណងចំណូលចិត្តរបស់ខ្លួនដែរណាបាទការផុសចេញនឹងបបផឬហេតុផលជំរុញឈានទៅរកការលិចចាញ់នៅអំពើផ្សេងផ្សេងទាំងនេះ គឺកើតឡើងដោយសារការតស៊ូផ្នែកខាងក្នុងរបស់មុននោះណាបាទអញ្ចឹងមានន័យថាបើយើងខ្វះឆន្ទៈយើងខ្វះការតស៊ូដែលវារញច្រានចេញពីបេះដូងចេញពីចិត្តរបស់យើងនោះបំងប្រាថ្នាឬក៏ចំណងដែលកើតក្នុងពេលដែលមួយច្រើនហ្នឹងយើងអាចធ្វើបានតែបើយើងមានឆន្ទៈណាយើងមានការតស៊ូដែលផុសចេញពីក្នុងចិត្តយើងធ្វើបានច្រើនណាយើងនិយាយទូសាបយើងដាក់កាសទៅ ពេលយើងដាក់កាសទៅយើងអាចធ្វើអីទៀតពេលដាក់កាស ंजय ទូសាប់យើងអាចដំបាយបានណាបានដាក់បាដំបាយទៅនឹងចិត្តលាយបណ្ដើជាមួយគ្នាទៅចឹងក្នុងពេលតែមួយហ្នឹងយើងធ្វើបានច្រើនក្នុងបាត់ច្រើនដោយសារអីដោយសារតែមានការតស៊ូផ្នែកខាងខាងក្នុងរបស់មនុស្សយើងបាទអញ្ចឹងក្រុមសាមេរៀននៅក្នុងមេរៀនទី5របស់យើងគឺសូមបញ្ចប់ត្រឹមប៉ុណ្ណេះសូមអរគុណសម្រាប់ការតាមដានណាយកចិត្តទុកដាក់តាំងពី